ចង់ញ៉ាំអីទៀតបងឯងប្រាប់អូនចាំអូនធ្វើឲ្យញ៉ាំទៀតឥឡូវបងឯងភ្លក់មើលមើលឡើងតំណងនេះមើលអឺសាច់ឡើងតំណងឥឡូវបងភ្លក់មើលសិនមើលបងភ្លក់មើលនេះឡើងតំណងនេះភ្លក់មើល អានោះឲ្យភ្លុកមុនអញទៅ ហើយភ្លក់មុនអញទៅ ភ្លុកមុនអញទៅលើលោកនឹងមានប្រពន្ធអញទេធ្វើម្ហូបឆ្ងាញ់ជាងគេ ភ្លក់មុនអញទៅឲ្យថាប្រពន្ធឯងធ្វើម្ហូបឆ្ងាញ់ជាងគេលើលោក សិនណាខ្ញុំទៅយកទឹកត្រីសិនតែបើចង់ញ៉ាំអីប្រាប់អូនធ្វើឲ្យញ៉ាំទៀតណា ហ្នឹងហើយអានោះភ្លុកមុនអញទៅឆ្ងាញ់ឆ្ងាញ់ ហើយភ្លក់មុនអញទៅ យ៉ានេះរើអើម៉ែប្រពន្ធអញធ្វើឲ្យច្រាស់ហើយអី ប្តីឯងឯងភ្លក់មុនទៅ ភ្លុករងថ្ងៃហើយអញភ្លុករងថ្ងៃហើយហើយមើលនេះសម្រស់នេះឡើងប៉ុណ្ណឹងហើយមិនទេអាចជួយ សម្រស់អីហ่า ដាក់មួយបាយត្រូវបាយកកបាយអីត្រូវមកមកនេះពងទាទៀតពងទាទៀតពងទាហើយភ្លក់ទៅហើយមិនដែរបានហើយហើយដែរបានស៊ីហើយដែរបានស៊ីស្នាក់ដៃប្រពន្ធអញទៅដាក់ទៅ ជួយហើយប្រាប់អញថាប្រពន្ធឯងធ្វើម្ហូបឆ្ងាញ់ជាងគេលើលោកឥឡូវភ្លក់មុនអញណា ហ្នឹងឯងពីណាគេធ្វើដូចពីណាគេធ្វើដូចទៅដាក់ទៅអញរងថ្ងៃឡើងនេះហើយឡើងចាំកើតនេះហើយហើយមើលមើលពួ អានេះមិនក្រៀមធម្មតានេះអានេះក្រៀមយកតែមែនតែនដែរមើលនេះមុនអញទៅ ហើយរើអើម៉ែ អញបានរើអើ ហើយតែប្រពន្ធអញមកនឹងអត់ឃើញឯងស៊ីនឹងពិបាកអន់ចិត្តអន់ថ្លើមទៀតឡើយទៅដាក់ទៅដាក់ទៅដាក់ទៅអាម៉ាក់ដាក់ទៅ ចុះអញឲ្យប្រកាន់មុនទៅ ទៅទាំងអស់ទៅទាំងអស់ទៅអញភ្លក់ឆ្អែតអញស៊ីតបាយសទៅទេក៏បាននេះ វាមិនដែល តំណងអូយមកដុំទៀតទៅដាក់អាម៉ាក់ ទៅណែឥឡូវចែកគ្នាណែ ចែកគ្នាទៅថាអញភ្លក់រាល់ថ្ងៃហើយអញស្នាដៃពួកអញស៊ីឡើងសួមហើយលេងដល់ថាលេងចង់វិញហើយឥឡូវឲ្យឯងទៅឲ្យឯង អញក៏លេងចង់ដែរ អញក៏មកហៅមកបាយផ្ទះអញមួយថ្ងៃមែនរើអើមទេ អញបានរើអើមទេប្រពន្ធឯងធ្វើម្ហូបឆ្ងាញ់ពេកឯងមើលនេះ អាប៉ុណ្្នឹងឯងភ្លក់សិនទៅអានេះខសម្រស់ខាងក្រៅទេតែឯងប្រាប់ឯងធៀបពុតឆ្ងាញ់អាប្រាប់ឯងផ្សំគ្រឿងប៉ិនមកទៅដាក់ដាក់ទាំងអស់ទៅនេះអានេះសាច់ជ្រូកអានេះពងទាអឺត្រីអូឆ្ងាញ់ហេឆ្ងាញ់អានោះហេឆ្ងាញ់ហេហេវាមិន ឈ្ងៀម អូអាឈួរអាហ្នឹងគាត់នៅនេះទេឯងផឹកដោះគោលងតិចទៅបានវាបាត់ហើយអាឈួរទេណាផឹកទៅមិនដែរស្នាដៃ ដោះគោអីគេ អានេះមែនអានេះទៅដោះគោជីមរីអានោះទៅដោះគោជីមរីព្រីមីនិងព្រីមីតេសហើយពិសេសគេមានឡាតូហ្វ្រីហើយនិងកាសូងខ្ពស់ឯងហើយមានវីតាមីនច្រើនណាស់ហើយញ៉ាំបានទាំងចាស់ទាំងក្មេងហើយនឹងម៉េចហើយមានច្រើនរសជាតិឯងប្រហែលហើយមើលរសជាតិឯងដឹងហើយនោះស្តុបបឺរីហើយបើអញនេះឯងមើលនេះទៅដោះគោស្រស់អានេះមច្ឆាអានេះស៊ុបកាឡាហើយនឹងមានច្រើនរសជាតិទៀតផឹកទៅបានទាំងចាស់ទាំងក្មេងតែនេះនេះភ្លក់មួយទៅតែបានហើយ អាប្រឹងប្រឹងម៉េះអាប្រឹងប្រែង។